chain chow khang khnong tang os khnea te na ba ta ma plong ba ma plong hai chain chow khang khnong ខ្ញុំគិតពីយូចាអរគុណច្រើន ញាតិមិត្តខាងស្រីខាងប្រុស ថ្ងៃនេះ លោកមេបា ទាំង 4 លោកបាន ទំនុកទុកចិត្ត គិតហៅម៉ែវាមកពិភាក្សាគ្នាបន្តិច អឺ យប៉ៃ
ចាពុកវាអានោះបងប្អូនភ្ញៀវកិត្តិយសយើងមកខាងបន្ទាយមានជ័យណ៎អូនពុកវាបាឡើងយ៉ាងសន្ធឹកសន្ធាប់ណ៎អូនណាអូនអញបាច់ហៅឲ្យឡើងថ្មងមកមិនកូនយកម៉ៃពុកវាអើយចាចាបាត់កូនស្រីបាទអូនឡើងមកនេះកូនឡើងមកនេះម៉ៃយ៉ាចាកូនធំហើយអូយអាអូនមកមុនឯងកូនហ្នឹងហើយមកមុនអូយអូនណាស់ដេកឆាប់ភ្ញាក់ណាស់កូនស្រីម៉ៃចេញមកក្រៅមកកូន ខ្ញុំសង្ស័យតែពួនម៉េះញ៉ាំអីកូនញ៉ាំបាយញ៉ាំហាយញ៉ាំបាយអូញ៉ាំញ៉ាំបាយតើពុកវាថាញ៉ាំហាយនោះម៉ែវាម៉ែពុកវាអត់មានណាគេឲ្យកូនឯងដេកយួយម៉ែឲ្យកូនឯងដេកមកដប់ចាំភ្នាក់កូនស្រីដេកយួយម៉ែវាល្អពុកវាអញ្ចឹងរាល់តែរោងកូនវាសរដល់នេះកូនអញសមដង កូនខ្ញុំស្អាតមានក្រាបកូនខ្ញុំក៏សក់ឡូយកូនខ្ញុំក៏ស្អាតមើពុកវីឲ្យឈោងខាងកៅមកមើពុកសួនតិចសប្ងាយបានរៀនណាអត់រៀនឃើញទេចាគាត់នៅសំដីសំដៅក៏រកពុកវាដែរសបុល ปาดาลิกาชมูไฮเลยเป็นนิกาอะไรอ่ะเปียจ้าปกเวียโอนจ้าโอนนายมือเมามาจะเนียข้างประตีมีนเจยยังมือเติมมาจะเนียข้างนี่เอาสมาร์คเนียจ้าจะน่าจะน่าสมาร์คเนียสักสายมองพ่อยมตาข้างนี้ก็มองพ่อยมเราก่อนเราจบสวายเนาะให้ได้ข้างยมได้นี่ก่อนเนาะยมเรื่องเป็นประกาศต้องมุกเตี้ยอ่อนว้าวโอ้ยอ๋อจะสั่ง សំលោកមិនភាសាតាផ្លែនេះគ្រប់មិនគ្រប់បាទសំមានភាសាគ្រប់នៅប៉ាគ្រប់នៅប៉ាពុកវីអើយប៉ាវងរាប់លុយបាឡៃរាប់លុយចាតែដឹងតែគ្រប់ពេលពុកវីអើយខ្ញុំរាប់ច្បាស់ណាស់តាំងពីកត្រដល់ហ្នឹងពុកវីគ្មានខ្វះទេពុកវីអើយចឹងក៏ដែរចាបាទបើចឹងកុំឲ្យយូរពេលឲ្យកូនយើងធ្វើឲ្យលោកមេបាធំមើលតែម្ដងចាបាទឥឡូវភ្លក់ឈោបងមកចាយើងឈោញ៉ាំតែម្ដង ไปไม่อ่านคำมาคนเอาคำอันย้ำไม่อ๋ออัดใจย้ำเลยบ้านไอ้คนไอ้ยังตกไอ้ย้ำน้องปกเวียบ้าปกเวียไอ้ย้ำพลุ่งเจอแล้วมันเอาใจบ้านเลยเลือกจุนลงไปบ้านทำมือตายมาดองตาอ้นบ้านตาอ้นบ้ามาไปจังอ้นตะกะไลจะก้นตะกะไลจะไม่บ้าแต่งบุญลงตัวโยบ้านไปจังใจย้อง สวงทั้งไอเจี๊ยบเลี้ยลอทั้งไอเจี๊ยบเลี้ยบ้านปลายชื่อดันลงไม่บ้าเรียบไปปีกคนโปรใส่บ้านก็เลยสกจำราอันเมย์น้องบ่เมนบ้านไว้ตัวบ้านเอาไว้ประกอบโอ้ซาลงซาตุกตาทุกโอนมาไหนนี่นาโกนโต้โอนโกนดังมาไหนมาซาสมลอยเดือดเรียนตาจังมาบ่าไว้จังตาจังมาสมตุ้ลอ่ะโน่นไง บ่าแต่ขนาดคนขนาดนอกขนาดนอกอ๋อนอกบ่าเอาคนเชียงซึ่งตูนในตีกยำบ้าจีเนปเลงสารมัดจับตัวได้ปกลุ่มเนี่ยเงี้ยแต่ดอลครูประชาลูกเรียบเรียงทีนาสมอคนบ่าสมตะลองตะลองใบมกรกเนี่ยบ่า Oh, God.
ภาษาสลาภาษามลูพวกนั้นบาดมงเฮบ้านภาษาเด้ទៅบ้านกาโกนบ้านภาษาบาดឆ្ងាញ់ចង់ងប់បាទបាទចឹងសុំតឡងតឡងលើកដៃស្ពះគ្នាមួយបាទអរគុណច្រើនបាទចេញសម្រួលការងារចូលវិញចុះបាទអរគុណសុំអ្នកដឹកដៃកូនស្រីទេណាបាទសុំអ្នកដឹកដៃបាទអរគុណបាទ តែកំតោណាឆ្ងាយយើងនៅបាទបាទផ្កាមកវគ្គទៀតបាទឥឡូវក្មួយស្រីបាទក្មួយខេងបានមកដល់បាទចំពោះមុខលោកឪពុកអ្នកម្ដាយហើយបាទស្រីក៏បានគោរពអរគុណអ្នកដឹកដៃបាទបានជូននៅបាទអាំងប៉ាវបាទនៅហេងជូនដល់អ្នកដឹកដៃ ពីប្អូនPA ទឹកដីក្រុងបាត់ដំបងបាទមានការឡាយបន្តផ្ទាល់បាទថ្ងៃនេះក្រុមការងារគ្រប់ផ្នែកឃើញថាសកម្មបាទក្នុងការបំរើលោកមេបាអស់ពីចិត្តពីថ្លើមទៅណាទាំងលោកគ្រូភ្លេងបាទសម្បាងការជាងថតបាទចុងភៅលោកសំបុនគូបាទកំពុងតែបំរើភ្ញៀវបាទមួយវគ្គសិនទៅណាបាទពបោចាប់ចំនួននេះទៅយើងនៅមកវគ្គទៀតពបោវគ្គទី2បាទ ហើយខ្ញុំបាទសូមបន្តិចទៀតទៅណាអស់លោកដែលអង្គុយបាទនៅអមសងខាងនេះបាទស្អាតបាទកូនប្រុសបាទកូនប្រុសញញឹមរហូតបាទញញឹមតាំងពីម្សិលមិញបាទសប្បាយចិត្តបាទបានប្រពន្ធស្អាតមិនធម្មតាទេទៅណាបាទ មកពីឆ្ងាយបាទបាទក្រោយពេលសុភះបាទម្ដាយមីងដឹកដៃហើយបាទមានជូនបាទជូនកាដូនេះទូចទេប៉ុន្តែខាងក្នុងក្លឹមណាបាទខាងក្នុងក្លឹមបាទឃើញម៉ែរាប់អាំងប៉ាវលំប្រមាណសិលឹកទេព្រឹកមិញបាទរាប់ញាត់រាប់ញាត់បាទ ក្រោយពិធីហើយចំនួនចប់សម្រាប់បបោះហើយយើងចងដៃទេណាបាទអញ្ចឹងបងប្អូនដែលមានបំណងនៅចងដៃកូនចងដៃប្អូនចងដៃក្មួយកុំទាន់ចេញទៅណាទេណាបាទម៉ោង 9:30 នាទីឥឡូវកូនស្រីបំពាក់កម្រងវត្ថុអនុស្សាវរីយ៍ជូនកូនកំឡោះទុកជាអនុស្សាវរីយ៍ហើយ ពីដើមគេប្រើកន្សែងសូត្រទេណាបាទកន្សែងសូត្រហូតជាយសពថ្ងៃបុរាណដែលហួសសម័យយើងឆ្នៃឲ្យទំនើបធ្វើនៅតែធ្វើរក្សាទុកទម្លាប់នឹងដដែលអត់លុបបំបត្តិចោលទេរក្សាទុកនៅក្នុងទម្រង់ការផ្កាស្លាអត់ក្លិនទេទេណាបាទតែបកមកពើសតំណាងឲ្យបរិសភាពបរិសុទ្ធ ដែលកូនប្រុសហែហោមយកមកប្រគល់ជូនកូនស្រីទុកជាអនុស្សាវរីយ៍ក្រោយពេលកូនស្រីបានទទួលផ្កាស្លាហើយនិងបានទទួលនៅកំរងវត្ថុអនុស្សាវរីយ៍ពីកូនប្រុស វិញដតដែលទេណាបាទអរគុណគ្រប់គ្នាមួយបាទពិធីបំពាក់កម្រងផ្កាសន្មតតែចប់បាទអញ្ចឹងត្រៀមគ្រប់អរគុណភ្ញៀវបាទយើងខ្ញុំគ្រប់អរគុណណាស់ចំពោះការចូលរួមបាទអត់មានអីទេមានតែម្រាមដៃ10នេះឯងទេណាបាទគ្រប់អរគុណថ្ងៃក្រោយបងប្អូនយើងមានកិច្ចរវល់ចូលកន្លែងហើយបាទ បាទអរគុណណាស់
สังหาโดยគ្នាទៅនោះមកគូនេះបាទកូនប្រុសប្រឹកមិញអាចារផ្ដាំថាញឹមរោស៊ីធូញឹមរោស៊ីធូក៏ដល់តែញឹមរហូតបាទប្រាប់ហើយថាក៏មកញឹមយូរប្រចាំ ក្តានបន្តិចសិនចាំដល់ម៉ោង7:00បានយើងដាក់ចូលថែមទៀតបាទសូមឲ្យបានពេញកៅអីបាទសាច់ញាតិបងប្អូនទៅណាបាទឈួរគង់វែងលោកស្រីឡាយផល្លាលោកភោកសរមលោកស្រីខុនជេងលោកទាំង4បានរៀបចំពិធីមង្គលការកូនប្រុសអ្នកឈុំធិរិតកូនស្រីនាងកញ្ញាឈួយយិនខេងពិធីប្រព្រឹត្តទៅនាថ្ងៃច័ន្ទ ទីដប់ខែមិថុនាឆ្នាំ2025បាទចឹងឱកាសវេលាគ្រានេះគឺជាពេលវេលាបាទដែលយើងត្រូវសូមស្រីអនបាទដើម្បីមកសូមឲ្យរួចរាល់ហើយសូមចេញមកខាងក្រៅត្រៀមអ្នកបាំងផ្លិតបងប្អូនគ្នាទៅណាបាទ
con ba chao chao nea kom do ai tau ka lai daom veng ban con ba ai tau ka lai daom veng ban ba ខឹងមួម៉ៅយកទៅចាក់បាទបានហើយយកទៅចាក់នៅជ្រុងរបងឆ្លងទៅទិសឥសានខាងកើតងារខាងឆ្វេងដៃអញ្ជើញលោកគ្រូភ្លេងបន្ថយស្ពោកជើញ ដាក់រៀងឃ្លាតខ្លួនតិចមកបាទសួរដាក់ពីលើចេះខោទេវាអត់ខោទេខ្លាចទៀនស្រក់ត្រូវសពួតប្រឡាក់ហូលប្រមួងបាទចឹងរៀងដាក់ឃ្លាតតិចមកបាទវាតតទៅយើងត្រូវសពួតទេណាបាទតដាក់ចេះខ្លាចតត្រូវសពួតខូចសពួតបាទថ្លៃហ្មងក្បិនពីរបីរយអីបាទបាទចឹងលោកទទួលដៃឆ្វេងដៃស្ដាំបក់បញ្ចូលបាទជើញក្មួយទាំងពីរលើកដៃសំពះឡើងបាទរៀបចំពិធីបង្វិលពពិលទៀត ជើងកាបាទជូនពោជូនជ័យក្មួយទាំងពីរអត់អីទេសារតែផុសរូបភាពទៅបានឃើញហើយសំងាយបាទបាទចឹងសូមលោកមេបាចាស់ទុំទាំងអស់លោកត្រៀមបាទបាយផ្កាស្លាយពោជ័យចប់ហើយយើងចង់ដៃចង់ដៃចប់ចូលភាសាបាយថ្ងៃត្រង់ល្មមទៅណាបាទ ចេះធေါ်3មិនអាចបាទបែកគ្នាបានទេមិនថាជាតិនេះជាតិណាអ្នកណាបំបែកដាច់ខាតអត់បែកបាទអញ្ចឹងក្មួយចេះធေါ်3ប្រកែបាទអញ្ចឹងធေါ်ទាំង3នេះចាំជូនក្មួយតាមទេតាមយកក្មួយណាបាទតេឡេក្រាមហ្វួយនៅប្រើអត់ដែរទេណាបាទចាំជូនតាមនឹងចុះ
bạn lùm bạn chun bạn hãy mời tiết bạn đào phiệp smart trăng bạn ở đây dưng ở bờ quan bạn miền cây sọc chạy ọt chạy ao rùm sọc rùm tóc bạn chỉ việt cu bên mà ngày pi mà khai pi mà chăn pi tê rập sập chăn rập sập tầm nọ tọ côn tọ trâu chanang nan ti wat thân ao e văng vệ chế yo ha chế ya sa chế yam yang ca lê appara chitta palang ke patavipaukare apisai ke sappapotti anang akwap jatisanakattang samyang kalyang sapapiyatang sohat Sokana samahata chasayatang brahmacharai sopatya kenang kaya kamang viya Kenang patya kenang mano kamang panay thite patya kena nikat nalapan tante Patya kene sathu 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 dal maung pamol pra oi te na bat dal maung pamol pra oi bat asom bagarup cheng bawat minang nap ni kuti ke ala sai ni kenya kita sampai ke sai ni Thank you.
Moi tang pei bai mok rok khnia laeng bat som bai mok rok khnia laeng bat khmuoy bai mok rok khnia laeng chat khluon rok khnia bai ta rok kon lak kom bai mok acha bat nang nang leuk dai pranom laeng bat salanh khnia na khmuoy na thleap nyei khnia pi mon yang mich che rieng rohot to tau nau ta nyei dot dael bong salanh oun oun salanh bong bat oy os pi chat pi thlaem aon krob khnia 3 dong khmuoy ti 1 ti 3 bat chap dai khnia laeng krauk choy smar khnia ha 1 3 bat som riep cham pathong te na bat to jeung thot chuoy samruol tich